Some icy phong ở đâu á? Sinh ta chăm đủ ấy ta sinh từng ở kia nó. Mình nhom rốt ngạp á ông ơi, lâu nhom lên hiện trong. Chung quanh nói nè ông. Bây buôn nè đó. Buôn nè. Họ some icy phong đang chăm mấy sinh nhom lên mặt âu xía đây mẹ lật trai ní đò lần từ lời phim. Nhưng xui dây ấy ông bao nhiêu some icy thở đại miền bàn icy hả? Thằng đại bàn icy tê đại bàn icy ra máy là việc buat đang bàn bài xí nâng ai nhưng mà mình lâu tiếc thông đi hơi đi nè kề trong tiếc ông dây prap lâu đấy nhom hiện chọc đấy nên ta khai nhom chỉ riêng xa thì cá nâu khai đã xa nó phum đam phai đi anh nhóm con ngờ bờ tóc khơi nhom từng miên con mùi tiết sập từ nít kế có lợt con cái đặt nông ăn rừng áo nhom mờ hay kế con pe à ná cô ná ơi nâng đế tao cần đào ngày tròn ở cái lúa bọn ôn cục mày ơi đó nhầm prư ba hô đó bọn nhóm chư thiện sọ ngạp mùi tàu chụp sọ anh ở linh gọt khai về ở thì nhom ở đây nhom ở chạy khai tao gò rùi tao còn nằm bọn ôn ruột tao thấy có chấp nhom sông mày ôn coi cho nó ấy cũng tao sai bà hao coi đi xong chồng riêng chú bây giờ mới tiệt chơi phun lâu nhom bàn một đò tiệt ui tăng ơi mình xuân ốc là hai ở ngày đây buồn cợt lâu phun mấy phun ô là pang lâu con bàn về bị màu ấy nó nhom ở con đó cha nhom xôm chừng riệp xu bong ônទាំងអស់គ្នាមីងមាពុកម៉ែអីបងប្អូនចាំស្ដាប់ខ្ញុំកាលពីអាយុ3ដល់10ឆ្នាំខ្ញុំនៅភូមិតាក្រៀមខ្ញុំបានដើរទៅរើសស្វាយពីអ្នកបងខ្ញុំហើយខ្ញុំជួបខ្មោចលួងនៅនឹងដើមស្វាយធំនឹងមួយឈ្មោះនាងសារិកាខ្ញុំអត់ស្គាល់ទេខ្ញុំពងតែអោនរើសស្វាយស្រាប់តែនាងមកឈួរលើគល់ស្វាយក៏ទម្លាក់សក់ត្រឹមចង្កេះមកក៏ស្រែកថាហេខ្ញុំជានាងសារិកានៅខេត្តរក្សានៅភូមិដើមស្វាយនេះឯងខ្ញុំក៏ងើបមើលទៅឃើញខ្ញុំទាំងមានកូនមួយទៀតស្រាប់តែនេះគេក៏លើកកូនគេដាក់ក្នុងអង្រឹងឲ្យខ្ញុំមើលហើយគេក៏ពេអាណាកូនអើយនឹងដេកទៅកណ្ដាលថ្ងៃត្រង់ឲ្យកលួចបងប្អូនពុកម៉ែអើយដល់ខ្ញុំព្រឺក្បាលរហូតដល់បងខ្ញុំឈឺធ្លាក់សក់ងាប់មួយទៅជ្រុះសក់ទាំងអស់លីងគាត់ខ្លាចពេកអត់ទៅខ្ញុំអត់អីខ្ញុំអត់ចេះខ្លាចទៅក៏រួចទៅក៏នាំបងប្អូនរត់ទៅហើយក៏ចាប់ត្រឹមនឹងហើយពីរឿងខ្ញុំដល់អាយុ49 50ខ្ញុំជួបប្រទេសនឹងខ្មោចដួងនៅភូមិតាក្រៀមនឹងដែរនាំកូនទៅមើលខោនមើលកូនរឿងនៅវត្តតាក្រៀមចេញមកវាពមៀលប្រពន្ធគល់ថ្នោតស្ទាក់មុខអត់ឲ្យទៅណារួចដល់ឈួរសោតអ្នកម៉ូ3ចាប់ក៏បាត់ទៅនាំកូនរត់ឲ្យសឹងលុះព្រលឹងងាប់ទាំងម៉ែទាំងកូន4អ្នកម៉ែកូនគេមកស្ងាត់អស់ហើយនៅដេកកូនដេកលក់យួរមករួចកូនច្រើនពេកមកតំបរត់ឯងរត់នាំកូនដឹកដៃរត់បាសសក់បាសនេះអានឹងគល់ថ្នោតទេប៉ិនគល់ថ្នោតឲ្យកំរិះខ្មៅឲ្យគ្រប់មានមកបដងមានលើខ្នល់ពីមុខយើងទៅទឹកនៅហ្នឹងដល់ខ្ញុំសោតអ្នកម៉ូ3ចាប់បានកិច្ចបាត់ហ្នឹងហើយលួងមេនឹងលួងមេយើងទៅក្រៀមយើងហ្នឹងហ៎ចាភូមិប៉ោយស្វាយខ្ញុំនៅភូមិប៉ោយស្វាយដើរទៅវត្តក្រៀមហ្នឹងហើយលួងដល់រួចទៅខ្ញុំក៏ដើររត់រួចទៅដល់ខ្ញុំមកនៅភូមិអូឡាប៉ាងនេះលួងខ្ញុំ2ដងណាភូមិក្រៀមខ្ញុំចាប់ដើមមកនៅភូមិអូឡាប៉ាងនេះខ្ញុំបានឃើញអាបហោះចុះហោះឡើងពីយប់ចាប់នឹងមុខផ្ទះខ្ញុំដឹងវាដើររស់ស៊ីអីទេឃើញតែភ្លឹងប្លង់ឲ្យពួកវាតែងតាយដឹងអ្នកណាគេមានបង្កើតអាបនៅភូមិអូឡាប៉ាងនៅមានមកទៀតខ្ញុំមិនដឹងខ្ញុំបានឃើញហើយខ្ញុំនិយាយប្រាប់ក្មេងៗវាជឿវាមិនដែលឃើញយប់ស្ងាត់បានចេញណាអាបហ្នឹងណាបងប្អូនប្រុសម៉ែទាំងអស់គ្នាមិនចេះចេញមនុស្សនៅដើររស់សัตว์រស់ប្រឡាត់អីវាមិនតាន់ចេញទេដល់ទីយប់ស្ងាត់បានចេញជឿខ្ញុំទៅខ្ញុំធ្លាប់ហើយតាំងពីអាយុក្មេងដល់ចាស់នេះលួងមែនហើយចន់ក៏ដែលនៅទៅក្រៀមនោះមានឃើញភ្លើងអាបអីដែរនៅនោះអីនោះអត់ដែលឃើញហងអត់ដែលឃើញចាទឹកមកឃើញភូមិអូឡាប៉ាងនេះឯងចានៅនោះឃើញតែខ្មោចយ៉ាងណាប៉ិនគល់ថ្នោតលួងខ្ញុំកាត់ឆ្នល់មុខផ្ទះប្រពន្ធណានៃនឹងឯងលួងមែនណាអ៊ំប៉ិនខ្ញុំចេះសូត្រធឿពុកម៉ែខ្ញុំប្រាប់ថាបើខ្មោចលួងឲ្យសូត្រអ្នកម៉ូ3ចប់ទៅវាកិច្ចហើយខ្ញុំចាំតាមពាក្យគាត់សូត្រទៅបាត់
បើអាដើមស្វាយនោះខ្ញុំនិយាយប្រាប់មួយខ្ញុំអីខ្ញុំអើយអ៊ំអើយខ្ញុំងាប់ហើយអ៊ំខ្ញុំនៅទៅលាកសក់មកឲ្យបបោមកហមឆេះលាករ៉េម ស្រស់ហ្មង ស្រស់ស្អាតមែនទេនោះ នៅដីចុងឈើ នៅដើមស្វាយវាត្រេតចែកវាឈួរលើអាលាកស្វាយត្រេតហ្នឹងវាទលាកសក់មកបដ ாய் ថាខ្ញុំឈ្មោះនាងសារកាវាធ្វើចឹងហេវាធ្វើដាក់យើងចឹងណាស្ដែងបដ ாய் ចាប៉ុន្តែខ្ញុំនៅអាយុ3 10ខ្ញុំនៅចាំទៅសប្ងាយនិយាយប្រាប់មួយខ្ញុំទៅសប្ងាយឯងខ្ញុំមានតែប៉ុណ្្នឹងឯងខ្ញុំមានតែប៉ុណ្្នឹងរឿងឯងជួបតែប៉ុណ្្នឹងឯង អានេះដូចភ្លើងហោះភ្លើងហើអីធ្លាប់ឃើញដែរនេះហ៎តែក៏នៅក្មេងនេះណា អាភ្លើងនោះ បាទ មានភ្លើងព្រាយហោះ ហ្នឹងព្រាយ ចេញពីដើមស្វាយធំទៅនេះដល់មកនេះក៏មានហោះភូមិអូនេះភ្លើងព្រាយនេះហោះពីដើមតកោទៅដើមឈ្នួលនោះដល់ឥឡូវគេកាត់អស់មិនដឹងទៅនៅណាហើយទេឃើញមែនពីភូមិនោះហោះអាដើមស្វាយធំយើងវានៅភ្លើងព្រាយអ៊ំ បាទ អានឹងភ្លើងព្រាយឃើញ ណា ទៅស្ទុយឃើញ ហើយខ្ញុំចង់សួរថាក៏ដែលនៅពីដើមនឹងព្រោះនៅយើងនៅភ្នំវាសមោហើយ ចាឥ ឥ ឡូ ឡូវ វ គេ គេ កាប់ ណាត្រីចេញអស់ហើយ ឥឡូវគេកាប់ព្រៃ អស់ទៅហ្នឹងឯង ឲ្យចាំទៅយើងនិយាយទៅអាចក្មេងៗក្រោយគ្នាដឹងណា ចាខ្ញុំនិយាយប្រាប់អស់ រឿងខ្មោច ក្មួយឲ្យទៅជួបអ៊ំតោះនិយាយរឿងខ្មោច កូនមកប៉ុណ្ណឹងវាអស់ហ្នឹង បាទ អូយដល់យប់ឡើងយ៉ាត់ក្មួយឯងទាំងអស់គ្នាដេកលក់ទៅហេសបាយស្ដាប់ខ្ញុំដែលឃើញវាថាអញ្ចឹងជំនាន់ពីដើមដែលឃើញវាឲ្យនិយាយស្ដាប់ខ្ញុំនិយាយទាំងពីរឿងនាងសារិកាហ្នឹងហើយទាំងពីរឿងអាខ្មោចល្មៀលតាមខ្នល់អីឲ្យស្ដាប់ជួអូយអស់ហ្នឹងវាប៉ុណ្ណាប៉ិនសួរណា អាថ្នល់តក្រៀមយើងហ្នឹង ចាមុខនឹងមុខផ្ទះតកួនកាលហ្នឹង មានស៊ូណា យើងឯង បាទ ឃើញតើអ៊ំហើយភ្លើងព្រាយក៏ឃើញដែរប៉ុណ្ណឹងស្ទុយដល់ហោះចេញពីដើមស្វាយអញ្ចឹងទៅអាដើមធំមួយទៀតទៅនៅនេះដើមតកោតញេពីហោះទៅដើមឈ្នួលដល់កាប់ដើមឈ្នួលបាត់ទៅនៅណា ខាងនោះហី ចានោះខាងនោះមិនដឹងថាទៅនៅណាឥឡូវនេះខានឃើញហើយតែខ្ញុំនៅដំបងសបោព្រៃម្លេះ បាទ នឹងបានឃើញ បាទអញ្ចឹងតែប៉ុណ្្នឹងឯង ចាឃើញតែប៉ុណ្្នឹងឯង បាទប៉ុណ្្នឹងបាននឹងតាំងបានដឹងបានដល់ នៅកាលនៅឃើញចល័តឲ្យមករត់ត្រី ហ្នឹងហើយ ដល់រហោះពីកងាយយើងអាភ្នំតក្រៀមវមកមកដើមព្រីតាមចាប់វាស្រែភ្លើងទៅពីលមើលអីក៏ឃើញណាលើភ្លើងទៀត ក៏នឹងគេឲ្យអ្នកនេសាទឯង បាទឲ្យនេសាទត្រី ឲ្យអ្នកធ្វើអ្នកនេសាទត្រី កាយ ចិត្តផ្លាយហើយអញ្ចឹង បាទ 78 79ហ្នឹងអី 78យើងចាប់យួនឡើងមកហ្នឹងហើយ ចូលយើងចូលចល័តហើយហ្នឹងណាខ្ញុំយល់មកមានភ្លើងដល់ប៉ុណ្ណេះដើមស្វាយអាដើមព្រីខ្ញុំស្រែខ្ញុំណែមកហឹបចេញពីកងាយវមកលឹបលឿនទៀលមិនហ៊ាននៅឯតែឯងរត់តែហ្នឹងណាមិនដឹងរត់ប៉ុណ្ណាយប់ពុកទុកចិត្តដេកត្រៀមមកយប់ហ្នឹងទៅទ្រាំភ្លឺអបរត់ត្រីទាំងវិញហ្នឹងមកឃ្លាយមកដល់តាំងម៉ែឯនេះ ហើយមកតាំងម៉ែអត់ជួបខ្ញុំចឹង ខ្ញុំមករត់តាំងម៉ែជាមួយណាបកាយ អាហ្នឹងភ្លើងអីភ្លើងព្រាយអីប៉ណ្ណឹងហ្នឹង ព្រាយបើហោះ ព្រាយហ្នឹងព្រាយមកបាយហើយខ្ញុំអញ្ចឹង ព្រាយធំ បាទ ពីដើមវាដូចថាព្រីស្បូអញ្ចឹងវានៅអោឥឡូវវាស្ងាត់អស់ហើយឥឡូវនេះ ហ្នឹងហើយឡើងស្ងាត់ ឡើងញើតមិនហ៊ានរត់ត្រីណារត់តែមិនយប់ថប់ បិទជួបផ្ទះទៀត ដល់ ក្រោមផ្ទះនេះមិនសមលឹកទេ ដល់មកនៅភូមិអូនេះ ខ្ញុំលឹក ពួក ស៊ី បាយ មកព្រៃអោ មកងោកមកសុំបាយស៊ីផង ក្រោមផ្ទះនេះ ក្រោមផ្ទះ គួយជុំវិញអូសំអាយស៊ីផងអត់យូរហើយ ស៊ីទៅចាំឌុបអីទៅស៊ីទាំងអស់គ្នានឹង ខ្ញុំរត់ងាប់ហើយអ៊ំអើយឥឡូវខ្ញុំលេងហ៊ាន ចុះ ចុះ ជុំវិញដល់ណាអ៊ំ 3 4នាក់ដល់ 4នាក់អត់ទៅសំបាយស៊ីផងដឹងចាំសំអីស៊ី ខ្ញុំលឺមាត់អូធៀដែរមានលឹកត្រីនេះដល់ឡើងទៅលើភ្លាមខ្ញុំសួរនិយាយអីអូខ្មោចគេមកសំបាយស៊ីថាអត់ដែលមានបានអីស៊ីថា ខំដែលបានបាយស៊ីទេដែលបានបាយស៊ីថាសម័យពីពួតហ្នឹងបានមើលបានបាយស៊ី ហ្នឹងហើយ ញ៉ាំមកពីសម័យ អាមិននៅផ្ទះធំនេះហើយនេះណាក្រេក្រោមផ្ទះហ្នឹងឯងមកសំ អូនិយាយប្រាប់ឡូវនេះខ្ញុំហ៊ានចុះដីតែខ្លាចមិនបានមកសុំក្រោមផ្ទះចឹងអូ នេះមកនេះជួបម្ដង មកសុំបាយចឹងបានហូបដែរបានហូបបាយ ហូបជាមួយគ្នាទាំងអស់នឹងចានមួយ
4-5នាក់នឹងទៅ អូថាខ្ជិលឌូឲ្យស៊ីទាំងអស់ បា គ្នា ច់ស៊ីទាំងអស់គ្នា តែញាតឥឡូវខ្ញុំលឺនិយាយអ៊ូចឹងថាណាស៊ីបាយជាមួយ លឹកថ្ងៃ ឡើងទៅលើផ្ទះថាឈ្មោះទាំងឲ្យខ្មោចសុំបាយស៊ីឯង គួយជុំ ស្រស់ស្រស់ណាអ៊ំ បាទ ឲ្យជុំវិញស្រស់ស្រស់ហ្នឹងហើយ បាទ តែអមមានរបស់គេដែរទៅដូចភូតមានតា បាទហើយដល់បាយរួចទៅខាងណា បាយ វិញទៅ រុនថាសុំទៅវិញទៅអស់បាត់ទៅដើរប្រយ នៅ មក នឹង ដើ ដែល រ ឃើញទេទាំងខ្ញុំសែនដាក់ឲ្យញឹកមក ឲ្យញឹក បា អូ ទ អីក៏ជ្រោចអូអីជ្រោចឲ្យឥឡូវតាំងពីហ្នឹងមក ខ្ញុំព្រឹកក្បាលអ៊ំ បាត់ឈឹងអម ថ្ងៃនេះមានអីជាជុំរស់ស៊ីមានអី ហើយមីកូនខ្ញុំមួយទៀតមាននៅថៃ បាទ វានេះគេយកព្រាយក្បាល8មកចូលវាទៅវារំក្រោមដើមទ្រាវារំវាថាយើងជាព្រាយកតងខៀវយើងនៅដើមថ្នោតនេះ បាទ ចូល ទៅវាចូលវាទៅវារំវាច្រៀងខ្ញុំថាស្ងាប់អីយ៉ាងនេះមានព្រាយមានអីខ្ញុំខ្លាចចង់ខ្លាចកូនឯងទៀតដល់វាចូលយ៉ាង យកទៅគ្រូអ៊ីតក្រៀមតើបានគេស្ដោះមើលគេប្រសាទបានគេជន់ផាលជន់អីបានចេញនឹងមកតិចតិចអើយខ្ញុំជាព្រាយកន្តងខៀវខ្ញុំអូយមីអូនហើយមិនមីអូននេះខ្ញុំមិនមែនកូននេះឯងទេខៅខ្ញុំអញ្ចឹងខ្ញុំជាព្រាយធ្វើអញ្ចឹងអ៊ំខ្ញុំព្រឹកបាល់ប៉ុណ្ណេះយប់ឡើងតាដើរមើលយប់ឡើងដាស់ហេនិយាយនេះតានេះជីកចំណត់នេះចំណត់អើយស្អីព្រះសម្រិទ្ធដល់ក្រោមផ្ទះនេះ ធំមក មកចោះអូកាប់ភឺត្រឹមជង្គង់ខ្ញុំថាណាគឺនោះនិយាយឯងមាត់ល្អិលផ្ទះមាត់យាយឯងបែកឡោទៅវិញអស់ស្រើទៅវិញបាត់អស់បាត់ហើយដេកឆ្កឹះជើងខ្ញុំមកជីកនេះម៉ែអានេះហើយដល់ស្អែកឡើងទៀតចូលទៀតអើយខ្ញុំជានាងកែសីខ្ញុំនៅដើមឈ្នួលបើមិនដឹងខ្ញុំនៅដើមឈ្នួលជ្រៀងមកឲ្យស្លាប់ ភ្លើងហោះទៅ ចាជ្រៀងឲ្យស្រួយស្លាប់ទៅណាអ៊ំជ្រៀងថាខ្ញុំមកខ្លាចយប់ឡើងអូដើរបាត់អស់ខ្ញុំថាណែអូនេះកំដៅខ្ញុំខ្លាចដែរនិយាយអត់ស្ដាប់កូនទាំងអស់ទៅមើលទូទាស់បាត់អស់អ៊ំខ្ញុំអត់បានខ្ញុំជេរពីបីយប់ចាប់ខ្ញុំខ្លាចខ្ញុំជេរថាណែអាគេបាញ់អស់នេះបាច់ដើរអញខ្លាចមានព្រាយកតងខៀវមាននាងកែសីអីចឹងហើយអាប៉ាតោះដឹកទៅពេទ្យដឹកទៅជ្រៀងតាមផ្លូវដល់គ្រូខ្មែរទៅដល់បានស្ងាត់ស្ងាត់ស្ងំ ស្រ័យ បកមកវិញមកជ្រៀងនេះទៀតអត់តាន់ចាញ់ទៀតយកទៅដឹងថាគ្រូឈឿតគាត់នៅល្បីល្បាញនៅគ្រូខ្មែរបុរាណយើងហ្នឹងណា ហ្នឹង គាត់នៅនឹងដើមពោហ្នឹងគាត់ប្រកែមើលយកទៅគេចន់ថាចាប់ពីម៉ោង7ព្រឹកទៅដល់ម៉ោងមិនដល់10ថ្ងៃត្រង់ចេញអស់លេងជាតាំងពីនឹងសះស្បើយឈប់នៅទៅថាជ្រៀងគូឲ្យខ្លាចមែនអមមកលួចដូចស្អីចឹង ហ្នឹងកូនគូដៃផ្ទាល់ហើយក ូនផ្ដាល់ គ្រូមួយឯងហ្នឹងហ្មង កូនផ្ដាល់នេះឲ្យម៉ែអានេះមួយថ្ងៃជ្រៀងអាប៉ាថាមេឃ្នីថ្ងៃខ្ញុំជ្រៀងឆ្មាស់គេអញមិនមែនជាមេឃ្នីទេហើយអាហែងក៏មិនមែនជាប្តីអញដែរអើយជ្រៀងលើម៉ូតូចឹងណាអ៊ំជ្រៀងលបូតនៅនេះឯង អូនិយាយចឹងមួយឯងដែលថាណែមួយឯងថាដេញថាឃើញអដេញអាបអីណា ចា បើគាត់ខូចហើយបានទៅនៅនឹងនោះ ចា ព្រោះណែអ្នករៀនអាបធ្មប់ហ្នឹងណា ទៅ ដល់ទៅស្លាប់ទៅកើតទៅជាព្រាយកតងខៀវទៅអីចឹងឯង ចា ហ្នឹងហើយនេះអាបធ្មប់មក ហ្នឹង ស្អីមួនហ្នឹងវានៅហ្នឹងវាអត់ទៅកើតណាទេ អ៊ំកូនខ្ញុំមីអូនហ្នឹងយកទៅពេទ្យអត់ជាទេដល់ទៅគ្រូខ្មែរ ទៅគ្រូ ទៅ ខ្មែរ ពេទ្យវាខ្លាចពេទ្យវាស្ងំវាមិនជ្រៀងរំអីដល់មកផ្ទះវិញតែកំពុងហោស៊ីរំទៀតទៅអាអ្នកធ្វើផ្ទះឲ្យខ្ញុំនេះហៅមីម្នេះសឹករឿងមួយកូននេះត្រូវរបស់គេកូននេះ កាលដឹក គ្រូអូននឹងក៏ប្រាប់កូននេះកុំបាច់យកទៅពេទ្យកូននេះយកទៅគ្រូខ្មែរទៅតាមវាទៅសើបរស់គ្រូគេប្រាប់ថាគ្រូទៅក្រៀមបកែទៅពីអ្នកអាប៉ាហ្នឹងឯងយកទៅគេចន់ផាលចន់អីមើលចេញបាត់ចន់នេះគូតនៅជើងចន់នេះជើងរត់មកនៅក្បាលរំចេញដាក់ក្បាលនេះទៀត ជារហូតដល់ថ្ងៃ ជារហូតដល់ថ្ងៃនៅថៃមានសាច់មានឈាម មានសាច់មានឈាម អូវាប្រើខ្ញុំថាមិនបាច់មើលទេម៉ែទុកឲ្យងាប់ទេអញមានកូនស្រីទៅមួយអញសំណោះសំណៅកូនអញណាអញមិនបានឲ្យទុកកូនអញងាប់ទេអញបដូរហើយអស់ស្រែវាមហិត្តាហើយខ្ញុំចងការអង្គការជាពាក្យទៅសប្ថ្ងៃមកនេះដោយសារមើលកូនមួយហ្នឹងដោះមិនរួចវាទៅជួយរយថៃដោះនេះនៅចំនួនជា 2000 អីទៀតរួចហើយអ៊ំ បាទហើយចឹងបានហើយណា